សូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូនទីជិះគោរពក្នុងពិធីរោះអានបានថ្ងៃនេះខ្ញុំបានត្រូវបានពន្យាពីបងជាងបាទបងជាងភ្លើងផ្នែករថយន្តនោះបាទឲ្យខ្ញុំបាននឹងថតដើម្បីផ្សព្វផ្សាយជូនទៅដល់គាត់ដើម្បីធ្វើការលក់នៅរថយន្តរបស់គាត់បាទរថយន្តរបស់គាត់នេះគឺបាទគឺម៉ាក Toyota បាទ Toyota Tacoma បាទ Tacoma ស្រីឆ្នាំ1995ឆ្នាំផលិតវាណាបងប្អូនបាទហើយប្រភេទឡាននេះគឺជាប្រភេទឡានមូលបាទឡាន Tacoma ឡានប្រភេទលេខដៃបងប្អូនណាអសំទោសលេខអូតូបាទបងប្អូនជួយសង្កេតមើលនៅទិដ្ឋភាពពីខាងក្រៅនៃឡានទាំងអស់គ្នាបាទអញ្ចឹងលក្ខណៈនៃឡាននេះគឺមានពណ៌បៃតងចាស់ណាបងប្អូនណាបាទពណ៌បៃតងចាស់ប្រភេទតាកូម៉ាសម្រាប់បងប្អូនដែលមានបំណងចង់ទិញនៅរថយន្តម៉ាកតាកូម៉ាបាទតាកូម៉ាដែលមានតម្លៃធូរថ្លៃសមរម្យនោះបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទរបស់គាត់នៅពីខាងក្រោមបាទដើម្បីធ្វើការចរចានៅតម្លៃណាមួយទៅតាមបងម្ចាស់ឡាននិងជាមួយនឹងបងប្អូនអតិថិជនដែលចង់ទិញយកទៅប្រើប្រាស់នោះបាទអញ្ចឹងដំបូងយើងសិក្សាទៅលើប្រព័ន្ធសាក់ស៊ីបន្តិចណាបងប្អូនណាបាទយើងនិយាយពីសាក់ស៊ីឃើញថានៅខ្មៅក្រឹបរបស់វាតែម្ដងបាទនៅខ្មៅក្រឹបបងប្អូនជួយមើលទាំងអស់គ្នាណាបាទនេះប្រព័ន្ធសាក់ស៊ីគឺនៅខ្មៅក្រឹបបាទនេះគឺមិនទាន់បានពុកឬក៏ច្រេះឬក៏បាញ់ថ្នាំអីទេគឺយើងចង់និយាយថាវាអត់ទាន់ពុកផុយបាទឡាននេះបាទនិយាយពីទឹកថ្នាំវិញបងប្អូនណាបាទគឺត្រូវបានបាញ់ខ្លះហើយមកកន្លែងខ្លះក៏បាញ់កន្លែងខ្លះក៏មិនទាន់បាញ់បាទអញ្ចឹងយើងពណ៌នាផ្នែកខាងក្នុងបន្តិចមកនេះបើយើងមើលទៅឃើញថាទិដ្ឋភាពនៃឡាននេះគឺនៅក្រាន់បើមែនតើស្រោមពុកបញ្ហាស្រោមពុកនេះគឺគាត់ដេរៀបចំរួចជាស្រេចបាទបងប្អូនមើលម៉ាស៊ីនតិចម៉ាស៊ីនឯនៅអេមបាទតិចអញ្ចឹងបញ្ហានេះគឺបញ្ហាលេខនៅនឹងកណាចកលេខអូតូគឺនៅនឹងកបងប្អូនណាស្រីឆ្នាំ1995បាទគឺលេខរបស់វាគឺនៅនឹងកហើយបញ្ហាផ្នែកប្លុកនៅខាងក្រោយបាំងខាងក្រោយនេះបងប្អូនជួយមើលគ្នាឃើញថាទិដ្ឋភាពវាយើងអាចយកទៅប្រើប្រាស់បានជីជាលក្ខណៈគ្រួសារក៏បានដែររថយន្តមួយនេះបាទនេះបងប្អូនមើលនេះនេះនេះបាទសាច់ដែកបងប្អូនមើលអត់មានបុកអត់មានប៉ះឯទីឡាននេះបាទនេះបងប្អូនជួយមើលនេះបាទដោយសារតែបងប្រុសគាត់ពឹងពាក់ឲ្យជួយផ្សព្វផ្សាយនៅរទិនរបស់គាត់មួយនេះគឺដោយសារតែភាពមមាញឹកនៃការងារបាទគាត់ផ្នែកជាងផ្នែកជាងភ្លើងបងប្អូនណាបាទឥឡូវយើងកុំឲ្យខាតពេលយូរយើងមើលនៅប្លុកនៃម៉ាស៊ីនបាទប្លុកនៃម៉ាស៊ីនយើងឃើញថាណាប់បងប្អូនចាំតិចបាទប្លុកនៃម៉ាស៊ីនគឺបាទម៉ាស៊ីននេះគឺខ្ចីតែម្ដងបងប្អូនណាបាទម៉ាស៊ីននេះគឺខ្ចីបាទនេះបងប្អូនមើលបាទម៉ាស៊ីនត្រូវបានលាងសម្អាតសម្រាប់មេរោគរួចជាស្រេចបងប្អូនណាបាទឥឡូវយើងមើលប្លុកម៉ាស៊ីនទាំងអស់គ្នានេះបាទខ្ញុំថតស្បែកជូនបងប្អូនមើលមួយមួយបាទឥឡូវយើងមើលទៅលើប្រព័ន្ធសាច់ដែកប្រព័ន្ធធ្នឹមទពលស្វែងរបស់វា
បាទយើងឃើញថាសាច់ដែករបស់វានៅស្អាតស្អំមែនទែនមិនធ្លាប់មានប្រវត្តិប៉ះពាលអីទេបងប្អូនណាបាទអ្នកបងប្អូនមើលប្រព័ន្ធចានប៊ូមរបស់វានៅរបស់វាទាំងអស់តែម្ដងបាទនេះឡាននេះគឺមិនត្រូវបានធ្វើច្រេះឬក៏ធ្វើថ្នាំបាទបើហើតិចតិចហើយបងប្អូនណាថ្នាំវាមិនមែនសុទ្ធ 100% ទេដោយសារតែអាយុកាលនៃឡាននេះឃើញថាវាផលិតតាំងពីឆ្នាំ1994ហើយយើងប្រៀបធៀបមកឥឡូវនេះឃើញថាអាយុឆ្នាំដែរហើយណាបងប្អូនណាបាទនេះមើលមើលប្រព័ន្ធថ្នាំមុខរបស់វាបាទយើងឃើញថាអាចយកទៅប្រើការបានជាមួយនឹងតម្លៃធូរថ្លៃសមរម្យហើយតម្លៃនោះគឺបងប្អូនអាចខលមកលេខទូរស័ព្ទនៅពីខាងក្រោមដើម្បីឲ្យតំណតំណងជាមួយនឹងម្ចាស់គាត់ផ្ទាល់ណាបងប្អូនណាមិនអស់ខ្ញុំមិនអស់ commission មិនអស់កម្រៃជើងសាយទេបងប្អូនណាអាចតំណតំណងមកជាមួយនឹងម្ចាស់គាត់ផ្ទាល់បាទជាមួយនឹងម្ចាស់គាត់ផ្ទាល់ឥឡូវយើងមកសិក្សាផ្នែកឯកសារនៃឡានទាំងអស់គ្នាបាទពុនឆ្នាំ2018នេះគឺត្រូវបងរួចជាស្រេចបាទឈៀកអីគល់មញ្ញែតគល់អីហ្នឹងគឺមានកំភ្លេអស់តែម្ដងបាទគឺស្របច្បាប់ជាមួយនឹងស្រោចចរាចរណ៍ផ្លូវគោកបងប្អូនណាបាទឥឡូវយើងមើលផ្នែកនៃទ្វារខាងស្ដាំបាទឥឡូវយើងមើលទ្វារខាងស្ដាំបាទអត់មានឆ្នាំពុកឆ្នាំបែកបាក់ឬក៏បៀកបាទផ្សាជាដំណរផ្សាយឡើងវិញគឺមិនមានទេបងប្អូនណាបាទមើលទៅលើគ្រឿងជួគ្រឿងអីហ្នឹងគឺនៅស្រស់បោះមែនទែនបាទគ្នាកើតតាំងពីឆ្នាំ1994សាច់ឈាមប៉ុណ្ណេះមានន័យថារថយន្តនេះគឺមិនសូវបានប្រើវឹកវើប៉ុន្មានទេបងប្អូនណាបាទមិនសូវបានប្រើប៉ុន្មានទេដោយសារតែគាត់ធ្វើជាងណាតែកាលណាជាងមិនមានពេលដើរហើយញឹកញាប់ទេដល់ត្រូវការតំណាម៉ូណាដឹកដៀវអីតិចតួចហ្នឹងឃើញថាគាត់នឹងទៅចេញនៅប្រតិបត្តិការដើម្បីដឹកនៅវិវ័នរបស់គាត់បាទហើយចំពោះផ្លាកលេខវិញគឺភ្នំពេញបងប្អូនណាបាទផ្លាកលេខគឺភ្នំពេញ 2L ភ្នំពេញបាទស្តុបបាទនេះយើងមើលទៅលើបាតពីខាងក្រោយបងប្អូនណានេះមើលប៉ុងវាបាទមកក្រឹបតែម្ដងបាទបាទបងប្អូនណាបងប្អូនមើលនេះហ៎បាទកុំឲ្យខ្ញុំចេះសថាឡាននេះគឺអត់សូវបានប្រើញឹកញាប់ទេបងប្អូនណាបើតាមខ្ញុំដឹងបាទគាត់ជាងជាងភ្លើងជាងឡានដែរប៉ុន្តែផ្នែកជាងភ្លើងបាទជាងភ្លើងជួសជុលប្រព័ន្ធភ្លើងនៅក្នុងរថយន្តណាបងប្អូនណាបាទហើយចំពោះបញ្ហាកង់យ៉ាន់វិញឃើញថាគាត់នេះប៉ុណ្ណេះបាទនេះសម្បកវានៅក្លាវាជ្រៅដែរបងប្អូននេះឃើញទេនៅរហូតដល់85%ឯណោះបាទហើយចំពោះកាងក្រោយណាបាទកាងនេះឃើញថាវាបំពាក់ចេះមកឃើញថាមើលទៅឡានមើលទៅសមនឹងរូបនឹងរាងនៃឡានហើយបញ្ហាមួយទៀតគឺបញ្ហាដែលបញ្ហាទឹកថ្នាំណាបងប្អូនបាទទឹកថ្នាំគឺភ្លឹងតែម្ដងបាទទឹកថ្នាំគឺភ្លឹងតែម្ដងនេះបងប្អូនជួយមើលទឹកថ្នាំណាអត់មានស្នាមឆ្កូឬក៏ខ្វេះខ្វាយឬក៏ធ្វើឲ្យខូចសុខភាពឬក៏បាទបាត់បង់នៅភាពមេត្រីភាពអីទេបាទអត់មានទេបងប្អូនមានគេលេងតែមអីគេមកទីនោះនេះនេះបាទទឹកនំទឹកអីនេះគឺនំអេមបាទអញ្ចឹងបងប្អូនដែលមានបំណងចង់ប្រើប្រាស់នោះឃើញថាអាចតែអ្នកទំនងមកលេខទូរស័ព្ទនៅពីខាងក្រោមហើយក៏សូមជម្រាបជូនទៅដល់បងប្អូនដែលថា
បើកាលណាបាត់លេខទូរស័ព្ទនៅពីខាងក្រោមហើយមានន័យថារថយន្តនេះគឺត្រូវបានលក់បាត់ទៅហើយបងប្អូនណាបាទសូមជម្រាបជូនបងប្អូនទុកជាមុនថាបើសិនណាបងប្អូនទស្សនានៅវីដេអូរបស់ខ្ញុំបាទហើយឃើញថាមិនឃើញលេខទូរស័ព្ទមិនឃើញអីហ្នឹងបាទសូមអធិស្ឋានមានន័យថារថយន្តនេះត្រូវបានលក់បាត់ទៅហើយបាទលក់បាត់ទៅហើយបងប្អូនណាបាទហើយនឹងចំពោះទីតាំងបាទសូមជម្រាបជូនថារថយន្តនេះគឺនៅទីតាំងនៅខេត្តបាត់ដំបងបងប្អូនណាបាទរថយន្តនេះគឺទីតាំងវានៅខេត្តបាត់ដំបងបាទខេត្តបាត់ដំបងទីរួមខេត្តនោះបងប្អូនណាបងប្អូនដែលមានបំណងចង់ទិញចង់ប្រើប្រាស់បាទនៅបណ្ដាខេត្តឆ្ងាយឆ្ងាយខ្ញុំបាទនឹងសូមជម្រាបជូនទៅដល់ពុកម៉ែបងប្អូនថារថយន្តនេះគឺនៅទីតាំងខេត្តបាត់ដំបងបាទនៅខេត្តបាត់ដំបងបងប្អូនមកដល់សាលាខេត្តបាត់ដំបងមករួចបត់ទៅឆ្វេងបត់ទៅឆ្វេងហើយងាកមកស្ដាំបន្តិចបាទដល់បាទដល់កន្លែងយានកថារបស់គាត់ហ្នឹងបាទអញ្ចឹងជាចុងក្រោយមានអីជាវិញឆ្ងាយទេបងប្អូនណាក្រៅពីលើកម្រាមដៃ10ប្រសពជូនទៅដល់ពុកម៉ែបងប្អូនដែលបានទស្សនានៅវីដេអូរបស់ខ្ញុំបាទបាទដែលបានទស្សនានៅវីដេអូរបស់ខ្ញុំបាទនេះក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនបាទជួបតែសំណាងល្អនៅរាល់ធ្វើដំណើរទីចិត្តទីឆ្ងាយផ្សេងផ្សេងក៏ជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ភារកិច្ចគ្រប់ទូនីតិគ្រប់វណ្ណៈគ្រប់ទីកន្លែងទាំងអស់បាទអញ្ចឹងសូមអរគុណសូមជម្រាបលា